បាទវីដេអូនេះខ្ញុំសូមនិយាយពីរឿងក្រុមហ៊ុន Pass Up បន្តិចហើយក៏សូមបញ្ជាក់ដល់ភ្ញៀវមួយចំនួនមួយចំនួនដែលចូលចិត្តជិះគ្នា4នាក់5នាក់6នាក់ហើយអត់ថែមលុយគេឥឡូវសូមស្ដាប់វីដេអូនេះវីដេអូនេះបងប្អូនឃើញទេស្ដាប់មើលឲ្យតន់ណាឃើញទេសម្រាប់ក្រុមហ៊ុន Pass Up គឺគេមានចំនួន3នាក់តាំងពីយូរហើយតែភ្ញៀវមួយចំនួនគាត់អត់យល់ណាពេលដែលអ្នកបើកបរដូចជាពួកខ្ញុំនេះហើយឬក៏អ្នកផ្សេងអីគាត់តែនិយាយប្រាប់ភ្ញៀវមួយចំនួនថាក្រុមហ៊ុនគឺកំណត់ឲ្យតែ3នាក់ទេ Pass Up លើសពីហ្នឹងគឺយើងថែមលុយឲ្យទៅពួកគាត់ទៅតិចច្រើនអីអាស្រ័យទៅលើបងប្អូនមានចិត្តថែមតែបើបងប្អូនអត់ថែមទេខ្ញុំបញ្ជាក់មួយទៀតបងប្អូនអត់ថែមទេបងប្អូនមានដល់4នាក់5នាក់6នាក់បងប្អូនអត់ថែមអីទេបើបងប្អូន cancel អត់ទៅវិញពេលម្ដងហើយបងប្អូនត្រូវបង់សេវាគឺ1ដុល្លារទៀតកន្លែងនេះខ្ញុំសូមបញ្ជាក់ហើយកុំកុំនិយាយតាមគ្នាថាកង់3នោះគេមិនជិះដូចពួកឯងហើយមិនជិះដូចបងឯងផងគេជិះតា5នាក់6នាក់ក៏ដល់ប៉ុណ្ណឹងគេយកទៅលុយតាម app អត់មានកិនចឹងឯងព្រោះអាហ្នឹងកាលហ្នឹងក្រុមហ៊ុនអត់ទាន់បាននិយាយអីវែងឆ្ងាយអីនៅក្នុង social media ទេឥឡូវនេះគឺបងប្អូនឃើញជាក់ស្ដែងហើយគឺខ្ញុំឲ្យមើលមិញហ្នឹងហើយទីទៀតខ្ញុំដាក់វីដេអូហ្នឹងនៅក្នុងលើវីដេអូខ្ញុំហ្នឹង តើធ្វើម៉េចដែរទៅដឹងថាកង់3ឬឡាន Pass App មួយអាចជិះបានប៉ុន្មាននាក់ យេយេមែនតើបងបងឥឡូវនេះ Pass App បាន update app feature ថ្មីដែលអាចឲ្យបងបងឃើញចំនួនមនុស្សដែលអាចជិះបានទៅតាមប្រភេទនៃយានជំនិះនីមួយៗនៅ home page របស់កម្មវិធី Pass App តែម្ដងឧទាហរណ៍ដូចជាកង់3 Pass App យើងអញ្ចឹងគឺមានរូបមនុស្សជាមួយនឹងលេខ3ដែលបញ្ជាក់ថាបងបងអាចជិះបានគ្នា3នាក់ហើយបើឡាន Eco Pass App វិញណាគឺអាចជិះបានគ្នា4 ហើយបើភ្ញៀវខ្លះគាត់យល់ណាភ្ញៀវមួយចំនួនខ្លះគាត់ល្អល្អគឺគាត់ដល់ខ្លួនគាត់4នាក់ឡើងគឺមិនបាច់ចាំពួកខ្ញុំនិយាយទេគឺគាត់ដឹងខ្លួនឯងគឺគាត់ឲ្យមកឲ្យថែមមក5000 6000 3000 4000តាមអ្វីដែលគាត់ឲ្យហ្នឹងភ្ញៀវមួយចំនួនណាភ្ញៀវល្អល្អមួយចំនួនតែមកភ្ញៀវមួយចំនួនទៀតអត់ទេគាត់និយាយតាមគ្នាអានេះឲ្យពាក្យដែលយើងយល់ហ៎យើងចង់ចំណេញយើងចង់ចំណេញខ្លួនឯងប៉ុន្តែដល់ផលវិបាកដល់អ្នកអ្នកបើកបរជួនកាលទៅអ្នកបើកបរហូតតែកន្លែងជិះគ្មានផងនិយាយមែនណាជិះវិញណាមកកណ្ដាគូតក្រោយឯងចាំហ្នឹងទៅឲ្យភ្ញៀវជិះអស់តែភ្ញៀវខ្លះគាត់ថាគាត់អត់ថែមឲ្យទេហើយរកប្តឹងក្រុមហ៊ុនទៀតណាប្តឹងយ៉ាងម៉េចបើក្រុមហ៊ុនឥឡូវចេញឯប៉ាឲ្យមកនេះឥឡូវចេញឲ្យច្បាស់ច្បាស់ហើយសូមមេត្តាភ្ញៀវមួយចំនួនណាដែលនិយាយតាមគ្នាថាកង់3គេជិះគ្នា4នាក់5នាក់6នាក់គឺយកប៉ុណ្ណឹងតែយកបងឯងគឺយកថ្លៃម៉េះបងគិតមិនចាមានគិតមិនអានេះគឺគឺធ្វើតាមពេលដែលគេទៅភ្ជាប់ហ្នឹងគឺបានទៅរៀនជាមួយក្រុមហ៊ុនហើយអស់ហើយយើងគ្រាន់ជាភ្ញៀវគ្រាន់តែ down app មួយហើយយើង down app ហើយយើងវាយតលេខហើយយើងចូលវាយប្រើទេអញ្ចឹងអត់ដូចពួកខ្ញុំអ្នកបើកបរកង់3ឡានហើយបានទៅរៀនជាមួយក្រុមហ៊ុនទេអញ្ចឹងមេតាបងប្អូនមួយចំនួនដែលអ្នកមិនទាន់ដឹងគួរមើលវីដេអូ